ណែក្មេងតូចទោះបីជាយើងលេងបាល់ល្អក៏ដោយប៉ុន្តែបើអាកប្បកិរិយាមិនល្អក៏វាមិនកើតនោះដែរថ្មីប្រហែលថ្ងៃមុននេះក្លឹបបាសេឡូណាបានធ្វើការពិន័យទៅលើកីឡាករវ័យក្មេងឡាមៀនយ៉ាម៉ាល់ជុំវិញការប្រើប្រាស់នៅបណ្ដាញសារព័ត៌មានផ្សេងយកទៅតាមព័ត៌មានផ្សព្វផ្សាយខាតាឡាន់អ្នកគ្រប់គ្រងក្លឹបដែលមានបុណ្យបាសេឡូណាត្រូវបានគេរាយការណ៍ថាគឺមិនសប្បាយចិត្តនោះឡើយនៅសេចក្តីថ្លែងការណ៍ក៏ដូចជាអាកប្បកិរិយាថ្មីនេះរបស់កីឡាករឡាមៀនយ៉ាម៉ាល់នៅក្រៅទីលាននេះក្រុមប្រឹក្សាពិបាលគឺចាត់ទុកថានេះគឺជាកំហុសធ្ងន់ធ្ងរហើយបានស្នើឲ្យភ្នាក់ងារលោក George Mendes ត្រួតពិនិត្យដោយផ្ទាល់នៅរាល់សកម្មភាពប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់កីឡាករវ័យក្មេងឡាមៀនយ៉ាម៉ាល់ចាប់ពីពេលនេះតទៅហើយក្លឹបបាសេឡូណាក៏មានអារម្មណ៍ថាជីវិតឯកជនរបស់ឡាមៀនយ៉ាម៉ាល់គឺត្រូវបានលាតត្រដាងខ្លាំងនៅពេលថ្មីនេះដោយពួកគេគឺចង់ឲ្យកីឡាករអាយុ18ឆ្នាំគឺផ្ដោតតែលើទីលានប្រកួតបាល់ទាត់តែប៉ុណ្ណោះហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បាទថែមនោះទៀតគឺឡាមៀនយ៉ាម៉ាល់ទៅតែធ្វើការផ្លាស់ប្ដូរដែលមានរូបពណ៌ខ្មៅនៅលើ profile Instagram របស់គាត់ហើយរូបភាពទាំងស្រុងនេះគឺធ្វើឲ្យអ្នកគ្រប់គ្រងបាទគឺពិតជាមានការគិតនៅចំពោះរឿងអ្វីដែលកើតឡើងទៅលើកីឡាករពាក់អាវលេខ10របស់ក្លឹបដែលមានបុណ្យបាសេឡូណារូបនេះ